ដោយអ្នកគ្នាបានដឹងចឹងថាការប្រកួត Free Fire Season 3គឺជាមកដល់ហើយហើយសម្រាប់ team NATO របស់ ពូ Maskia ក៏បានចុះឈ្មោះប្រកួតហើយដែរហើយសម្រាប់ team របស់ប្រិយមិត្តយើងវិញបានចុះឈ្មោះប្រកួតការប្រកួត Free Fire Season 3ហើយនៅសម្រាប់ team របស់ ពូ Maskia បានចុះឈ្មោះប្រកួតហើយមែនក៏ប៉ុន្តែនៅខ្វះកូន team ច្រើនណាស់ឥឡូវ ពូ Maskia សូមនិយាយត្រង់មកទៅអ្នកគ្នាគឺ team របស់ ពូ Maskia គឺខ្វះអ្នកខ្លាំងច្រើនណាស់សារតែ team NATO របស់ ពូ Maskia រងថ្ងៃគឺមានកូន team ទៅ10អ្នកជាងទេហើយណាមួយកូន team NATO របស់ ពូ Maskia 10អ្នកជាងគឺនៅស្ទើរសើសើខ្លាំងមែនទេប្រិយមិត្តយើងហើយឥឡូវនេះគឺថា team NATO របស់ ពូ Maskia គឺត្រូវការកូន team ច្រើនអ្នកខ្លាំងមែនតើនិយាយរួមទៅគឺ ពូ Maskia ត្រូវការអ្នកលេងទឹកដៃអ្នកទឹកដៃលេងខ្លាំងខ្លាំងចឹងមិនថា12 team ក៏ custom ទេប្រិយមិត្តយើងគឺឥឡូវនេះគឺថា team ពូ Maskia ត្រូវការទាំងពីរហ្នឹងមិនថា custom ក៏12 team នឹងត្រូវការទាំងពីរហើយសំខាន់គឺ ពូ Maskia ត្រូវការអ្នកលេងទឹកដៃខ្លាំងខ្លាំងអញ្ចឹងប្រិយមិត្តយើងអ្នកដែលលេងខ្លាំងខ្លាំងអត់មាន team នៅឯមិននៅ team មួយ ពូ Maskia បានណាប្រិយមិត្តយើងហើយនិយាយរួមទៅមិននៅ team មួយ ពូ Maskia គឺមានអត្ថប្រយោជន៍ច្រើនប្រិយមិត្តយើងគឺមានរង្វាន់ជូនប្រិយមិត្តយើងច្រើនណាស់និយាយរួមទៅគឺ ពូ Maskia នឹងឲ្យកដោទៅកូន team ណាដែលឆ្នាំឆ្នាំប្រចាំខែរាល់ខែអញ្ចឹងប្រិយមិត្តយើងហើយណាមួយទៀត ពូ Maskia នឹងរកការប្រកួតដល់ពួកគាត់នៅកូន team ពូ Maskia គឺបានប្រកួតរាល់អាទិត្យរាល់ខែមកប្រិយមិត្តយើងមិនថាការប្រកួត custom 4ស្មើក៏12 team មួយគេក៏លេង scrim អីគឺ ពូ Maskia នឹងចំណាយលុយឲ្យពួកគាត់លេង scrim បងលុយគេអញ្ចឹងប្រិយមិត្តយើងហើយនិយាយរួមទៅគឺ ពូ Maskia នឹងឲ្យកូន team របស់ ពូ Maskia គឺ train ដៃមួយគ្នារាល់ថ្ងៃរាល់អាទិត្យមិនថាលេង scrim របស់គេដើម្បីបានបទពិសោធន៍ថ្មីៗនៅក្នុងការប្រកួត12 team អញ្ចឹងប្រិយមិត្តយើងគឺឲ្យពួកគាត់ខ្លាំងហ្មងនិយាយរួមទៅឥឡូវហ្នឹង ពូ Maskia ពិតជាចង់បានកូន team ដែលខ្លាំងខ្លាំងមែនទែនព្រោះថាមានការប្រកួតច្រើនណាស់ឥឡូវហ្នឹងហើយអញ្ចឹងសម្រាប់ប្រិយមិត្តយើងណាដែលទឹកដៃខ្លាំងខ្លាំងអត់មាន team នៅឯនៅ team ពូ Maskia បានអញ្ចឹងបើចង់ចូល team ពូ Maskia អី chat មក ពូ Maskia មកហើយលក្ខខណ្ឌគ្រាន់ដូរឈ្មោះទេប្រិយមិត្តយើងយេហ្នឹងហើយគ្រាន់ដូរឈ្មោះ team អស់លុយទីទួយក៏ប៉ុន្តែមកនៅ team ពូ Maskia គឺមានរង្វាន់ឲ្យរាល់ខែមកមិនថាជាកដោជាពេជ្រជាលុយអញ្ចឹងប្រិយមិត្តយើងគឺឲ្យកូន team ណាដែលឆ្នើមឆ្នើមខ្លាំងខ្លាំងឲ្យគូគាត់រាល់ខែរាល់អាទិត្យមកនិយាយទៅហ្នឹងហើយអ្នកគ្នាបើដឹងថាខ្លួនឯងទឹកដៃរៀងខ្លាំងអីកុំភ្លេចតាក់ទងពូ Maskia មកហើយអញ្ចឹងវីដេអូយើងនេះក៏មានតែប៉ុណ្្នឹងដែរអរគុណច្រើន bye bye ហើយចាំជួបគ្នាពូ Maskia នៅវីដេអូក្រោយទៀត bye bye.